បាទថ្ងៃនេះសមាជិកភាពរបស់វាសុភ័ក្ត្រាបាទគឺសោកស្ដាយមែនទែនមកឱកាសនៅក្នុងការរកគ្រាប់បាល់ត្រឹមតែ2នាទីដំបូងឥឡូវនេះឱកាសរបស់ក្រុម Live វិញម្ដងទៅហើយទៅមិនផុតជាមួយបាល់ Live វិញម្ដងបញ្ជូនឡើងមកខាងលើ Gibson 1 2ល្អមែនទែនកាត់មកល្អមែនទែនទៅហើយឱកាសរបស់ក្រុមបាល់ទាត់ Live ឱកាសរបស់ក្រុមបាល់ទាត់ Live បញ្ជូនមកឲ្យ Atri Gibson ចាប់ជាប់បែនបាទខ្មែរក៏មានសិទ្ធិយុវជនប៉ុន្តែហាក់ដូចជាមិនទាន់ជោគជ័យប្រហែលទេបាទស្របពេលដែលលោកប្រាក់សវណ្ណរត្របានបញ្ជាក់ដែរបាទកីឡាករខ្លះគឺអត់ទាន់សមជាមួយឱកាសឥឡូវនេះឱកាសរបស់ Live កាត់មកក្នុងលៃខេតប្រសិយនុទាត់បាល់បញ្ចូលទីដោយកីឡាករលេខ7គីមសេនីបាទចាំមេតាក៏បោះមកឲ្យគីមស្មើ1ចាញ់2បាទអញ្ចឹងគឺបើសិនជាបាទបន្តចាញ់ទៀតបាទកៅអីបាទរបស់លោកបាទភាសភត្រានិយាយបានថាបាទជ្រងសាជាថ្មីលើកចូលមកខាងក្នុងពី TV Army ផុតចេញខាងក្រៅបាទទាត់មកជើងកន្លែងនេះបាទទាញមួយទៀតតែឥឡូវនេះឆក់បាល់បានពីខាងក្រុមបាល់ទាត់ live បាទ Atri Gibson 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 បាទរៀងយឺតបន្តិចបាទប៉ុន្តែមិនអីបាទអោះបាល់មកមួយមួយបោះមកស្លាប់ខាងឆ្វេង Atri Gibson បាទ Gibson ឆ្វេងក៏ឃើញស្ដាំក៏ឃើញបាទគឺគាត់ចេញមកចែកបាល់បញ្ជូនល្អមែនទែនឱកាសរបស់ក្រុមបាល់ទាត់ live បាទ Gibson មកខាងក្រោយបាទបោះមកល្អមែនទែនខ្លីៗបាទមួយប៉ះមួយប៉ះរបស់បាទ live បាទគឺធ្វើបានល្អបាទសម្រុកសម្រុកបាទគៀបគៀបបាទតិចផ្លាត់បាទផ្លាត់បោះ live ឥឡូវទៀតដែរបាទលើកចូលមកខាងក្នុងលោតទៅតែកផុតបាល់បាទអញ្ចឹងក៏បាទចូលសមាបាទគាត់ថាជ្រុលតែលោតផុតហីទុកឲ្យខ្ញុំតែខ្ញុំមិនហាញមានថានៅសល់ខ្ញុំទៀតឥឡូវនេះគីមសូអ៊ីនកាត់មកក្នុងទាត់បាទ live បាទគឺបាទគេថាអាចមានទម្ងន់បន្តិចបាទនៅក្នុងការប្រកួតនេះឥឡូវទុកមួយសិនបញ្ជូនមកអត់បាទទីវីអាមីលើកមកក្នុងហូស្មាតែប៉ាដៃលោកយ៉ាងណាមិនទីណីអត់មែនតើមកតែទាត់អត់ចំបាល់បាទអស់ហាលីងតែម្ដងមាញ់មិញបាទគាត់ផាក់ចុចមកជើងឡានមកខាងលើតែចេញពីបាទខ្សែការពារទីវីអាមីអីយ៉ាគីបសុនអូបាទបោះឡានមកខាងលើមិនបានល្អឆក់បាល់បានមកពីខាងក្រុមបាល់ទាត់ live បាទគីបសុនបញ្ជូនមកស្លាប់ខាងស្ដាំទៅហើយទៅហើយវ៉ាន់វីតវ៉ាន់វីតសុតឆ្វេងបាទពីណៃខាង live ណាចាក៏ទទួលយកបាល់មកបានមានការបាទបាទគេថាប្រជែងយកបាល់បានមករាល់ Atri Gibson Gibson ក៏គឺវគ្គទី2អាចងាយស្រួលបើថាធ្វើមិនបានទេបាទកាន់តែពិបាកនៅក្នុងវគ្គទី2អីយ៉ាទៅហើយផ្លាត់ស្នៀតឱកាសរបស់ក្រុមបាល់ទាត់បាទ TV Army Gibson Gibson អូយបាទអូសាដកដកបាល់អត់ផត់ Gibson អត់សុទ្ធទេជើងទី1ជើងទី2ក៏អត់សុទ្ធ Safi បិទបាទតាមបិទដល់កបាទប៉ុន្តែនៅសល់ជាបន្តទៀតហើយ